បរិសុទ្ធស្ត្រីណាដែលកើតថ្ងៃទី16គឺជាមនុស្សដែលមានទំនុកចិត្តលើខ្លួនឯងខ្លាំងណាស់មានចិត្តទៀងត្រង់ចូលចិត្តប្រើគំនិតរបស់ខ្លួនឯងជាងគំនិតអ្នកដទៃមានសតិធនិយមចូលចិត្តឈឺឆ្អាលលើទុកអ្នកដទៃចូលចិត្តជួយគេមិនរើសមុខហើយស្រឡាញ់សេរីភាពនិងឯករាជ្យខ្លាំងណាស់